បាទទម្រាំដើររកឃើញជីកាត់ស្រែចំការគេអត់ដែលមកអត់ស្គាល់ផ្លូវអ្នកចំការនៅក្បែរនេះក៏គេអត់បានមកដល់អញ្ចឹងទៅខ្ញុំអត់ដឹងថាសួរពីណាបាទឥឡូវបានមកដល់ហើយពុកម៉ែបងប្អូនបាទទស្សនាទាំងអស់គ្នាបាទផ្សារនេះពិតជានៅស្រស់ស្អាតបាទស្រស់ស្អាតខ្លាំងណាស់បាទមានភាពរឹងមាំប៉ុន្តែគ្រឹះផ្សារជុំវិញបាទខូចរូបទ្រង់ទ្រាយខ្លះបាទនេះគឺបរិវេណប្រាសាទលបងបាទបាក់បែកអស់ហើយជុំវិញនេះសិតតែចំការគេបាទចំការដលងអានោះការចន្ទីបាទនេះដើមឈើដែលដុះជុំវិញប្រាសាទបាទប្រាសាទហ្នឹងគឺមានការថែទាំបាទទឹកឆ្លាស់ល្អបាទអូនេះអត់ដឹងណែអត់ដឹងថាផ្កាដើមអីទេពុកម៉ែបងប្អូនស្គាល់អត់បាទឡើងក្រហមពេញដីបាទនេះដើមវាបាទដើមវាគឺស្លឹកធំធំល្អណាស់បាទនេះបាទនេះអង្គទ្វារប្រាសាទបាទនឹងឡើងទ្វារចូលបាទអត់ខ្ពស់ទៀបទៀបប្រាសាទអីបាទអត់ស្គាល់បាទនេះគឺមានប្រាសាទ3បាទប្រាសាទមួយបាទបាក់បែកដំបូលអស់ហើយបាទនៅសល់2ទេដែលល្អបាទខាងនេះនៅល្អប៉ុន្តែបាទក្បាច់អត់មានរូបចម្លាក់បាទមើលនោះបាទដើមបាទដើមជ្រៃដុះក្របពីលើផ្សារបាទមើលទៅនៅស្រស់ស្អាតបាទផ្សារនេះវិញបាទគឺមានរូបចម្លាក់ប៉ុន្តែអត់ដឹងថាវាបាក់បែកដោយសារអីទេបាទវាមិនសុកសុកវាបាក់បែកទេបាទមានណាប៉ះពាល់